Cha nó khơi cha trọp đốt cả bị mê nâng cứ đi khiêm trôi chật nhằmហើយការពីមុនចូលចិត្តហ្នឹងគឺអត់ចេះញ៉ាំផ្លែត្រប់ហ្នឹងទេបងប្អូនចាប៉ានាងខ្ញុំគាត់បង្រៀនឲ្យញ៉ាំហើយចាគាត់បញ្ចុកមួយម៉ាត់ធំបងប្អូនហើយដល់តែពេលញ៉ាំចូលទៅក្នុងមាត់ទៅអត់ចេះចាអញ្ចឹងក៏រត់ទៅខាងក្រៅផ្ទះប្រុចចាំនាងខ្ញុំនិទានជំរាបជូនបងប្អូនបន្ថែមទៀតថារត់ទៅធ្វើអីចានៅក្នុងវីដេអូថ្ងៃនេះគឺនាងខ្ញុំបង្ហាញអំពីការធ្វើម្ហូបឆាត្រប់ដុតចាដែលនាងខ្ញុំចេះញ៉ាំហើយឥឡូវហ្នឹងគឺចូលចិត្តទៀតចាត្រប់របស់ជប៉ុនហ្នឹងគឺថាមានរសជាតិផ្អែមឆ្ងាញ់ហើយយើងដាំខ្លួនឯងចេះបងប្អូនចាញ៉ាំអត់ចង់ទាន់ទេបេះបានលើកទី3ហើយចាហើយមួយថ្ងៃពីរថ្ងៃហ្នឹងបេះម្ដងបានប៉ុណ្្នឹងបងប្អូនចាផ្លែឡើងចង់បាក់ដើមហើយនាងខ្ញុំយកមកធ្វើម្ហូបត្រប់ដុតឆាអញ្ចេះចាញ៉ាំបានច្រើនហើយឆាប់អស់ហើយវិធីធ្វើគឺដោយតែបងប្អូនគាត់ធ្វើញ៉ាំនៅផ្ទះអញ្ចឹងគ្រាន់តែនាងខ្ញុំប្រើគ្រឿងផ្សំរបស់ជប៉ុនចាប៉ុន្តែមានរសជាតិឆ្ងាញ់ដូចគ្នាចាផ្លែត្រប់ហ្នឹងដុតហើយយកទៅឆាអញ្ចេះគឺថាផ្អែមឆ្ងាញ់ជាតិហ្មងបងប្អូនហើយអ្នកញ៉ាំហ្នឹងគឺថាញញឹមខ្ជិបបងប្អូនអើយចូលចិត្តខ្លាំងមែនតែនចាថ្ងៃនេះបានមកជួយជៀនសាច់ត្រីធូណាចាជៀនដូចស្តេកអញ្ចឹងចាមានរសជាតិឆ្ងាញ់ត្រីហ្នឹងចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយថ្ងៃនេះគឺនឹងខ្ញុំអញ្ជើញបងប្អូនមកសួនបន្លែក្រោយផ្ទះហើយយើងមកបេះផ្លែត្រប់ចាយើងមកបេះនេះគឺលើកទី3ហើយបងប្អូនចាបានផ្លែច្រើនជាងមុនហើយធំជាងមុនទៀតចាដើមកាន់តែធំទៅហើយផ្លែក៏កាន់តែច្រើនឡើងចង់បាក់ដើមចាដើមគេនៅតូចនៅឡើយទេបងប្អូនហើយមើលផ្លែឡើងជ្រែកដើមអញ្ចឹងចាដោយសារតែរវល់ការងារចាផ្លេចភ្នែកតែមួយថ្ងៃពីរមកដល់ឃើញធំប៉ុណ្ណាណីចាអញ្ចឹងហើយក៏នឹកឃើញយកទៅឆាត្រប់ទៅចាហើយឆាធម្មតាគឺយើងញ៉ាំអត់បានច្រើនទេបើសិនជាយើងយកទៅដុតគឺញ៉ាំបានច្រើនក្លិនវាឈ្ងុយឆ្ងាញ់ហើយវាមានជាតិទឹកនៅក្នុងហ្នឹងផ្អែមចាផ្អែមញ៉ាំបានទាំងអស់ចាញ៉ាំបានច្រើនទៀតបងប្អូនចាកាត់បានមកចំហៀងហើយមកមើលចំហៀងខាងនេះម្ដងបងប្អូនចាមើលពីនេះផ្លែឡើងច្រើនអញ្ចឹងចាតពី3ថ្ងៃទៀតបានបេះទៀតហើយនេះចាមានភ្លៀងជោកជាំហើយក៏មានពន្លឺថ្ងៃគ្រប់គ្រាន់មួយថ្ងៃអីអញ្ចឹងចាផ្លែលូតឡើងវែងលឿនចានៅឃើញកាលពីនេះខ្ញុំនៅបឋមសិក្សាអត់ទាន់ចេះញ៉ាំផ្លែត្រប់នឹងទេចាបន្លែអីក៏ចេះញ៉ាំដែរគឺថាកំពូលញ៉ាំបន្លែបងប្អូនចាប៉ានាងខ្ញុំគាត់បង្រៀនឲ្យញ៉ាំបន្លែគ្រប់មុខប៉ុន្តែទាស់តែត្រប់នឹងអត់ចេះហើយគាត់បញ្ចុកឡើងមួយម៉ាត់ធំបងប្អូនចាកាលហ្នឹងនៅក្មេងបងប្អូនចាញ៉ាំត្រប់លើកទី1ហើយប៉ាគាត់បញ្ចុកទៀតខ្លាចយើងអត់ចេះញ៉ាំចាគាត់បង្រៀនហើយគាត់ថាតែខ្ជាក់ចេញដឹងតែត្រូវពាត់ហើយចឹងក៏រត់ប្រូចទៅខាងក្រៅផ្ទះផ្លែតចាហើយទៅដល់បងប្អូនដឹងមិនទេនាងខ្ញុំខ្ជាក់អស់ពាក់កណ្ដាលជាងហើយគាត់ប្រាប់ពីក្នុងផ្ទះមកថាតែខ្ជាក់ចេញអស់ដឹងតែត្រូវពាត់ណាហើយអញ្ចឹងទុកមួយម៉ាត់ចុងក្រោយចាទុកបន្តិចហ្នឹងចាទៅដល់ហាមាត់បង្ហាញវិញនៅអត់អីទេអត់ត្រូវពាត់ទេបងប្អូនហើយតាំងពីពេលនោះមកគឺចាប់ផ្ដើមរៀនញ៉ាំត្រប់ហើយចាប់ផ្ដើមដឹងរសជាតិថារបៀបម៉េចចាហើយញ៉ាំកាលហ្នឹងគឺចូលចិត្តញ៉ាំប្រភេទជាកាពិផាវបងប្អូនចាមានទឹកគ្រឿងចាមានប្រហុកចិញ្ច្រាំជាមួយសាច់ជ្រូកដាក់ចំហុយពងមាន់ពងទាហ្នឹងបងប្អូនចារសជាតិឆ្ងាញ់ខ្លាំងមែនទែនចានឹកឃើញម្ហូបខ្មែរអូយស្រក់ទឹកមាត់មែនទែនបងប្អូនចាហើយកាលហ្នឹងគឺចូលចិត្តញ៉ាំបន្លែអញ្ចឹងញ៉ាំបានគ្រប់សពបែបយ៉ាងចាគិតទៅម្ហូបខ្មែរយើងញ៉ាំជាមួយបន្លែអីក៏ឆ្ងាញ់ដែរហើយថ្ងៃមួយដល់ទៅពេលនេះខ្ញុំចេះញ៉ាំបងប្អូនចាញ៉ាំឡើងអស់តែម្ដងចាអស់អ្នកបង្រៀនញ៉ាំគឺប៉ានេះខ្ញុំគាត់ឡើងស្ងោចហ្មងគាត់ថាដល់ទៅពេលចេះញ៉ាំញ៉ាំច្រើនជាងអ្នកបង្រៀនទៀតចាគឺមានរសជាតិឆ្ងាញ់ណាត្រប់នឹងចាសម្រាប់នាងខ្ញុំគឺថា fan បន្លែបងប្អូនបន្លែអីក៏ចេះញ៉ាំដែរចាស្ដៅម្រះអីទុកចិត្តចោះចាលេខ1ញ៉ាំច្រើនទៀតមានថ្ងៃមួយនោះពុលស្ដៅបងប្អូនចាមិនពុលអីទេញ៉ាំច្រើនចាញ៉ាំអស់ឡើងចង់2គីឡូម្នាក់ឯងបងប្អូនចាញ៉ាំច្រើនពេកពុលដោយសារតែយើងចូលចិត្តញ៉ាំណាចាកាលណាញ៉ាំច្រើនអញ្ចឹងវារមូរពោះចាធ្វើឲ្យយើងមានអាការៈដូចចង់ចង្អោហើយនឹងខ្ញុំចូលចិត្តញោមស្ដៅចាអូយនឹកឃើញឃ្លានស្រក់ទឹកមាត់ហ្មងបងប្អូននៅជប៉ុនអត់មានណាហើយចូលចិត្តមួយទៀតគឺធ្វើទឹកអំពិលទុំចាចំហុយក៏បានអាំងក៏បានដែរត្រីណាចាយើងយកទៅផ្ទាប់ជាមួយនឹងបន្លែអូយឆ្ងាញ់ខ្លាំងមែនទែនចាថ្ងៃនេះនឹកឃើញរឿងកាលពីក្មេងៗហើយនឹកឃើញម្ហូបខ្មែរចាហើយស្វាមីនឹងខ្ញុំគាត់នៅបន្តការងារបន្តិចបន្តួចនៅសួនបន្លែក្រោយផ្ទះចាគាត់នៅធ្វើដល់ម៉ោង7កន្លះល្ងាចអីចាឡើងមេឃងឹតហើយបានចូលផ្ទះបងប្អូនហើយមានសត្វដូចជារុយអញ្ចឹងបងប្អូនប៉ុន្តែវាខាំបឺតឈាមណាចាត្រូវបានសត្វនឹងខាំហើយនឹងខ្ញុំមកផ្ទះអត់ដឹងទេចាមកដល់ឃើញឈាម3កន្លែងច
ចានេះផ្កា lavender កាត់មកពីសួនបន្លែក្រោយផ្ទះមិញចាក៏អូបឈ្ងុយឈ្ងប់តែម្ដងហើយខាងនេះគឺត្រប់ដែលយើងបានបេះចាបានច្រើនប៉ុណ្ណឹងតលតែយើងយកទៅដុតបានញ៉ាំអស់បងប្អូនចាត្រប់ហ្នឹងអត់ទាន់ចាស់មែនតែនទេបងប្អូនចាយើងយកទៅដុតល្មមរសជាតិចាផ្អែមឆ្ងាញ់តែម្ដងចាថ្ងៃនេះតម្រាំតបានធ្វើម្ហូបញ៉ាំគឺម៉ោងចង់8ល្ងាចបងប្អូនចាអញ្ចឹងហើយក៏អត់មានពេលបកទេចាស្វាមីនេះខ្ញុំគាត់មកពីសួនបន្លែក្រោយផ្ទះវិញមកជួយបកសបកត្រប់ដែលយើងដុតហើយចាប៉ុន្តែឃើញក្តៅខ្លាចរលាកដៃអញ្ចឹងហើយក៏នាងខ្ញុំថាមិនបាច់បកទេចាញ៉ាំទាំងអញ្ចឹងបានហើយណាមួយយើងឆាទៅកុំឲ្យវាបែកផងចានិយាយទៅធ្វើតាមកលៈទេសៈបើសិនយើងអត់មានពេលច្រើនចាក៏យើងញ៉ាំទាំងអស់បានណាបងប្អូនចានិយាយទៅគ្រួសាររបស់នាងខ្ញុំហ្នឹងគឺងាយចាអត់ទុកឲ្យឃ្លានបាយពេកទេបងប្អូនព្រោះអីត្រប់នេះគឺសបកវានៅខ្ចីចាយើងញ៉ាំទាំងអស់ក៏បានដែរចានេះរួចរាល់ជាការស្រេចហើយបងប្អូនចារសជាតិឆ្ងាញ់ខ្លាំងយើងឆាជាមួយសាច់ជ្រូកចាឆាបែបជប៉ុនដាក់ប្រេងខ្យងជប៉ុនម្សៅសាច់ត្រីចាក៏ដូចជាស្រាអង្ករជប៉ុនមានរសជាតិរៀងផ្អែមចាត្រប់ហ្នឹងគឺដុតយកទៅឆាជាមួយសាច់ជ្រូកក៏ឆ្ងាញ់ឆាជាមួយសាច់គោក៏ឆ្ងាញ់ដែរនេះនៅថ្ងៃបន្ទាប់គឺនេះខ្ញុំឆាជាមួយសាច់គោម្ដងចានេះខ្ញុំប្រើស្រាអង្ករជប៉ុនបែបនេះឯងហើយនេះខ្ញុំប្រើស្ករចាស្ករហ្នឹងគឺសម្រាប់អ្នកដែលគាត់ទឹកនោមផ្អែមអីគាត់ប្រើបានណាចាហើយយើងក៏ឆាដាក់ជាមួយនឹងជីវ៉ាន់ស៊ុយបន្តិចចាដាក់ម្ទេស2គ្រាប់ទៅហើយត្រប់របស់យើងដែលដុតហើយយើងហាន់កង់អញ្ចេះចាមិនបាច់វះវាក៏បានដែរបងប្អូនខ្លាចវាបែកចានេះធ្វើតាមរបៀបម៉ាក់នាងខ្ញុំគាត់ធ្វើឲ្យញ៉ាំកាលពីនៅតូចចាតាមពិតទៅតម្រៀបត្រប់ឲ្យហើយបន្ទាប់មកឆាសាច់យកទៅចាក់ពីលើក៏បានដែរចាប៉ុន្តែគ្រាន់តែយើងចង់ឲ្យចូលជាតិបន្តិចដោយសារយើងឆាញ៉ាំនៅផ្ទះខ្លួនឯងចាបើចង់ចូលជាតិច្រើនពុះវាទៅបងប្អូនប៉ុន្តែនេះខ្ញុំកាត់កង់ចេះបានហើយចានេះខ្ញុំក៏ដាក់ម្រេចតិចដែរចានេះស្វាមីនាងខ្ញុំគាត់មកភ្លក់គាត់ចូលចិត្តខ្លាំងណាស់បងប្អូនចាគាត់ថាអូយឆ្ងាញ់ខ្លាំងមែនទែនមួយចានហ្នឹងគឺញ៉ាំអស់បងប្អូនចាម្សិលមិញគឺញ៉ាំអស់មួយចានធំដែរគាត់ថាឆាត្រប់នេះគឺថារសជាតិលេខ1ចានៅខាងក្នុងវាមានជាតិទឹកផ្អែមឆ្ងាញ់ខ្លាំងមែនទែនចាបងប្អូនមើលនេះនាងខ្ញុំឆាជាមួយនឹងប្រេងអូលីវចាអូយឡើងស្រក់ទឹកមាត់ចាត្រប់របស់ជប៉ុនយើងដាំដោយប្រើជីធម្មជាតិអញ្ចឹងគឺមានរសជាតិផ្អែមឆ្ងាញ់ចានេះត្រីធូណាចៀនរោយអំបិលតិចចាដាក់ម្រេចមកឆ្ងាញ់ខ្លាំងមែនទែនស្នាដៃស្វាមីនាងខ្ញុំចាគាត់ចូលចិត្តញ៉ាំអញ្ចឹងនៅពេលល្ងាចចាបើចង់ឲ្យក្លិនឈ្ងុយថែមទៀតយើងកាត់ rosemary យកមកចៀនជាមួយគ្នាបងប្អូនចាពិតជាមានរសជាតិឆ្ងាញ់ខ្លាំងហើយសុខភាពល្អទៀតចាឥឡូវនេះវីដេអូរបស់យើងដល់ទីបញ្ចប់ហើយចាអរគុណបងប្អូនដែលបានជួយ subscribe មកកាន់ channel លក្ខណៈរបស់នាងខ្ញុំនៅក្នុង YouTube ចាអរគុណច្រើនសម្រាប់ការទស្សនាក៏ដូចជា comment ល្អៗរបស់បងប្អូនចានាងខ្ញុំឃើញហើយពិតជារំភើបមែនទែនចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ